គេមើលចានគឺជាជោគជ័យស្ៀបអើចឹងស៊ីវិល័យសង្មៃនារីមីនីហេហេខ្លាំងខំលៀបរេងផងរោមស្រមើខ្លាំងទៅជួជាងឲ្យបងស្រួលដាខ្លាំងទៅគូគំទូជាសញ្ញាញឹមចំពេញនៅឯផ្សារបងយិតកាឈរជានិចមិនដាច់មិនហ៊ានអង្គុយអញ្ជើញសំឡឹងមកល្វែងខាងក្រៅត្រយងចេកយោសម័យចេញក្បាលឯកោពូពោថាអស់ចាដែរចេញយោខ្លាំងទៅជួជាងឲ្យបង